បាទខ្ញុំបាទសូមជម្រាបសួរដល់បងបងពុកមីលោកតាលាយទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube នេះបាទអឺខ្ញុំបាទតំណាងក្រុម NBC នៅថ្ងៃនេះក៏លើកប្រធានបတ်បន្តណានិយាយតកតងទៅនឹងជំងឺរលាកបាទជំងឺរលាកដែលយើងមានភាកមួយរួចស្រេចទៅហើយឥឡូវនេះថ្ងៃនេះយើងចូលទៅដល់ភាក2ណាហើយអាចថាជាភាកបញ្ចប់ផងដែរបាទ មកទទួលទៅដល់ជំងឺរោគនេះគឺបាទក៏សូមបង្ហាញជូននៅប្រព័ន្ធផ្សព្វផ្សាយដែលបងបងបងប្អូនអាចនឹងវាយពាក្យថា EBC ពន្លឺសុខភាពនៅក្នុង YouTube បាទ EBC ដកឃ្លាតិចតើពន្លឺសុខភាពបាទហើយเพจហ្នឹងក៏ EBC ពន្លឺសុខភាពដែរ EBC ជាភាសាអង់គ្លេសហើយដកឃ្លាអក្សរខ្មែរវិញពន្លឺសុខភាពបាទเพจហ្នឹងក៏យ៉ាងដែរណាเพจហ្នឹងគឺប៉ាងលីហឺបាទឈ្មោះខ្ញុំបាទផ្ទាល់តែម្ដង បាទប៉ាងលីហើយហើយនៅហ្វេសប៊ុកនោះក៏ប៉ាងលីហើយដែរណាអញ្ចឹងអាចតំណាក់តំណងសួរនាំតាមប្រព័ន្ធហ្វេសប៊ុកតាមពេចអីជាដើមឡាក់បាទហើយក៏អាចនឹងអញ្ជើញទស្សនាតាមប្រព័ន្ធ YouTube ហើយមានការអីដែលចាំបាច់ត្រូវតំណាក់តំណងសួរមកខាងប្រព័ន្ធទូរសាពណាក្រុមហ៊ុន DBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រោយមន្ទីរពេទ្យលោកសំចម្ងាយប្រហែលជា200ម៉ែត្រឬក៏250ម៉ែត្រណា តេតតងលេខទូរស័ព្ទគឺ012ឬ015 98 11 25 98 11 25មកខ្សែទៀត088ហើយថែមលេខ8មួយទៀតកាទួយដូចគ្នាគឺ98 11 25បាទអញ្ចឹងនេះជាប្រព័ន្ធទូរស័ព្ទបាទរបស់ក្រុមហ៊ុន NBC ណាបាទឥឡូវចូលទៅដល់ប្រធានប័ត្របត អ្នកចូលទៅបន្តតែម្ដងបើខាត់ពេវលាថ្ងៃមុនននិយាយទៅដល់បាទនិយាយទៅដល់ការព្យាបាលជំងឺរលាកហ្នឹងសង្ខេបបន្តិចឡើងវិញហ៎បាទការព្យាបាលជំងឺរលាកអញ្ចឹងជំងឺរលាកហ្នឹងរលាកដោយដោយអីរលាកដោយសារតែមានមេរោគឬក៏បាក់តេរីនៅវីរុសឬក៏បាក់តេរីឬក៏ពួកផារ៉ាសាយឬក៏ពពួកហ្វុងជី បាទ fungal virus ពពុះមេរោគសัตว์ឬក៏ fungal germ ណាបាទការរលាកអស់ហ្នឹងគឺថាវាកើតឡើងអំពីការដែលរាងកាយរបស់យើងត្រូវប្រយុទ្ធគ្នាជាមួយនឹងពពុះ virus បាក់តេរីអស់ហ្នឹងដែលដែលដែលការប្រយុទ្ធគ្នានេះអីឲ្យមានការរលាកហើយការជាតវិញណាដែលដែលអាចកម្បាំងនៅពីក្រោយការជាហ្នឹងគឺថាអឺកាលណាយើងបានសម្លាប់ virus មេរោគអីចឹងទៅបាក់តេរីអីចឹងទៅ អានឹងគឺថាវីរុសមេរោគនឹងក៏រលេងធ្វើសកម្មភាពបានអញ្ចឹងប្រព័ន្ធការពីក៏រលេងធ្វើការងារជំនត់ងោដូច្នេះការប៉ះទង្គិចគ្នាក៏មានកម្រិតខ្លោយហើយក៏មានការបង្កការរលាកធុំដំបន្តែនៅពេលដែលវីរុសនឹងមកខ្លាំងបាទវីរុសនឹងខ្លាំងមេរោគនឹងខ្លាំងអញ្ចឹងការប៉ះទង្គិចគ្នារវាងប្រព័ន្ធការពីរបស់យើងហើយនឹងវីរុសមេរោគនឹងគឺថាការដែលខ្លាំងដូច្នេះធ្វើការរលាកការធុំចំណ័យសមត្ថភាពផ្សះពីធម្មជាតិរបស់រាងកាយជាអ្នកធ្វើការក្នុងការផ្សះ ណ៎ប៉ុន្តែបើសិនសមត្ថភាពផ្សះវាខ្សោយអាចអាចផ្សះបានទេរលាកកន្តិច្រើនផ្សះបានតិចដូច្នេះការរលាកកន្តិរីលដាលណ៎ឥឡូវនេះគឺដើម្បីឲ្យឲ្យមានការផ្សះលឿនណ៎ដើម្បីឲ្យរាងកាយនឹងធ្វើការបានល្អផ្សះបានត្រឹមត្រូវអានឹងគឺថាវិធីមួយទៀតដើម្បីជួយអានឹងឲ្យសុខត្រូវធ្វើមិនត្រូវទៅ តាមរយៈគ្រូពេទ្យដែលគាត់ជំនាញជំនាញផ្នែកខាងវីរុសហ្នឹងផ្នែកខាងអឺສຳລັບបាក់តេរីហ្នឹងហ្នឹងគាត់ធ្វើយ៉ាងម៉េចអាហ្នឹងតាមហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងឲ្យបងបងប្អូនបងជឿបហ្នឹងគឺថាកំភ lecht នៅក្នុងការជួយគ្រូពេទ្យនៅខាងក្នុងអ្នកអ្វីដែលខ្ញុំចង់លើកពន្យល់ដោយបងបងប្អូនទាំងអស់ហ្នឹងបានជឿបគឺយ៉ាងចឹងឯងការជួយទៅដល់គ្រូពេទ្យខាងក្នុងមានន័យថាម៉េចមានន័យថាការជួយទៅដល់កោសិកាដែលមានចំនួន អឺ30ទៅ40ទ្រីលាននេះដែលជាអ្នកជួយផ្សះផ្សាជុះជុលអវ័យដែលជាការបាក់បែកអវ័យដែលជាការខូចខាតអវ័យដែលជាការរលាកហ្នឹងឲ្យមកត្រឡប់ដូចដั้งវិញបានន័យថាឲ្យជាឃើញទេអឺបើសិននៅថាការរលាកវាចេះតែមានណាអាហ្នឹងមនុស្សយើងម្នាក់ម្នាក់វាចេះតែមានណាអាហ្នឹងបើនិយាយមិនបាច់ថាមេរូបធំដុំអីទេនិយាយមេរូបតូចតាយវាចេះតែមានរាល់ថ្ងៃប៉ុន្តែការជាសះមកពីសមត្ថភាពរាងកាយណាឲ្យទាត់ធម៌មេរូបហ្នឹងវាធំដុំវាខ្លាំង អានដល់កកាជាសះហ្នឹងក៏ត្រូវការសមត្ថភាពសះហ្នឹងក៏ខ្លាំងដែរតែបើសមត្ថភាពសះរបស់រាងកាយនឹងខ្សោយគឺថាมันអាចជាបានទេឃើញទេហើយដូចនេះហើយបានជំងឺមួយចំនួនធំដែលសពថ្ងៃហ្នឹងគឺព្យាបាលមិនជាឲ្យស្អាតចឹងបាទដោយសារតែមនុស្សមនុស្សជាតិខ្លាំងគឺអាចបានគិតគូរទៅដោះស្រាយអាផ្នែកការរលាកខាងក្នុងហ្នឹងតាមរយៈការជੁੱសជុលតាមរយៈការជួយ យើងនិយាយថាជួយគ្រូពេទ្យនៅខាងក្នុងហ្នឹងឬក៏ជួយកោសកាចំនួន40ទៅ30ទៅ40ទ្រីលាននេះឲ្យខ្លាំងឡើងវិញយើងអាចបានជួយដល់ហ្នឹងឃើញទេតាតាມັນជាស្អីតើករណីយើងអាចបានជួយទេគឺថាអត់ងាយជាទេជំងឺហ្នឹងគឺមិនងាយជាទេនៅតែអញ្ចឹងរ៉ាមរៃឃើញទេអញ្ចឹងហើយបានមានអ្នកកើតជំងឺរ៉ាមរៃហ្នឹងរាប់សិបខែឆ្នាំហ្នឹង អ្នកខ្លះរហូតទៅដល់គ្រោះថ្នាក់បាត់បង់ជីវិតក៏មានអាហ្នឹងដោយសារអីដោយសារសមត្ថភាពផ្សះខាងក្នុងវាអត់មានណាហើយអារលាកកណ្ដាលរលាកឯងប្រហែលមិនរូយខ្លាំងវារុយខ្លាំងណាដោយសម័យបច្ចុប្បន្នអ៊ីចឹងយើងមានអឺវីរុសដែលខ្លាំងនៅក្នុងការបំផ្លាញភលឹងដង្ហើមរបស់យើងណាហើយដល់ពេលអាភលឹងដង្ហើមរលាកអត់មានអីទៅជួយយើងទុកឲ្យភលឹងដង្ហើមហ្នឹងគឺត្រូវបានផ្សះដោយកម្លាំងធម្មជាតិរបស់រាងកាយដែលគ្មានអីជួយនោះអញ្ចឹងធ្វើមិនខ្ទៅរុយមិនរុយទេមិនរុយទេ ណ៎រួចមានការស្លាប់នឹងឯងអញ្ចឹងហើយបានបងបងបងអូនដែលមានការយល់ដឹងមានចំណេះគួរតែគិតគូរឡើងវិញអំពីបញ្ហាហ្នឹងបាទឥឡូវខ្ញុំបាទដើម្បីបញ្ជាក់អំពីការអឺភាសាខណ្ឌកណ្ដុងនេះខ្ញុំបានលើកជាឯកសារដើម្បីឲ្យបងបងបងអូននោះបានជ្រាបណ៎បានយល់ណ៎ឥឡូវយើងអាចនឹងសិក្សាពីពីឯកសារហ្នឹងបាទគឺឯកសារនេះខ្ញុំបាទលើកយកឯកសារមួយរបស់ អ្នកស្រាវជ្រាវនៅនៅនៅរដ្ឋ Florida សហរដ្ឋអាមេរិកនៅពីសាកលវិទ្យាល័យមួយឈ្មោះហៅថា International University ដែលហៅថា Florida International University យេសាកលវិទ្យាល័យអន្តរជាតិរបស់ Florida យេអញ្ចឹងនៅក្នុងឯកសាររបស់សាកលវិទ្យាល័យអន្តរជាតិរបស់រដ្ឋ Florida នៅសហរដ្ឋអាមេរិកនេះ តើគេលើកពីយ៉ាងម៉េចណាចង់ឲ្យបងៗបងប្អូនបានជ្រាបយល់ពីរឿងរ៉ាវអំពីការដែលយើងត្រូវជួយអ្នកខាងក្នុងឬក៏ជួយកោសិការហ្នឹងគឺថាឲ្យវាមានកម្លាំងផ្សះខ្លាំងឬក៏ជួយគ្រូប៉ែតខាងក្នុងហ្នឹងដែលមានស្រាប់ពីកំណើតហ្នឹងឲ្យវាខ្លាំងដើម្បីឲ្យគ្រូប៉ែតហ្នឹងគាត់ជួយក្នុងការផ្សះគឺសម្ដៅទៅលើកោសិការហ្នឹងឯងបាទឯកសារហ្នឹងគឺខ្ញុំបាទដាក់ជាភាសាអង់គ្លេសផងបកជាភាសាខ្មែរផងណា by three vitamin mineral to boost your immune system and fight infection vitamin 3មុខណាអឺ vitamin រ៉ែ vitamin អ uh, ឺរ៉ែនិងរ៉ែជួយជំរុញបង្កើនប្រព័ន្ធការពារហើយប្រយុទ្ធប្រឆាំងនឹងការរលាក associate professor of uh, dietetics uh, and nutrition share uh, which supplement and food groups can be can keep you healthy បាទសហអសាស្ត្រាចារ្យអសាស្ត្រាចារ្យនៃអ្នកជំនាញផ្នែកខាងអាហារសារជាតិបំពន់ហើយនឹងអាហារជួយចែករំលែកណានៅនៅនៅសារជាតិបំពន់នឹងអាហារបំពន់ក្នុងក្រុមអាហារដែលជួយរក្សាអ្នកមានសុខភាពល្អបាទគឺ medicine and health science វិទ្យាសាស្ត្រផ្នែកខាងសុខាស្ត្រនឹងសុខភាពដបាយ galisa gi gisila volunteer នៅឈ្មោះគេណាបាទនៅខែណូវ៉មថ្ងៃទី3 2020នៅម៉ោង1:30នាទីណ៎វីតាមីន3មុខដែលខ្ញុំបកប្រែវីតាមីន3មុខសារធាតុចិត្រណ៎ដើម្បីជួយជំរុញប្រព័ន្ធការពាររបស់អ្នកនិងប្រឆាំងទប់ទល់នឹងការរលាកសហសាស្ត្រាចារ្យផ្នែកខាងវិទ្យាសាស្ត្រអាហារនិងសារធាតុបំពេញបានចែករំលែកថាតើក្រមមហាបំពេញនិងក្រមអាហារប្រភេទណាជួយលោកអ្នកឲ្យមានសុខភាពល្អនោះ បាទឥឡូវយើងមើលដល់ខ្ញុំមានដាក់ជាភាសាអង់គ្លេសផងខ្មែរផងបាទដើម្បីមិនជាក់ឲ្យបងបងបងនោះគឺបានជ្រាបពិតប្រកបមិនមែនចេះតែថាទេណាអញ្ចឹងហើយបានខ្ញុំចេះតែអង្គុយគិតថាគួយស្ដាយណាសម្រាប់អ្នកដែលអត់យល់ហើយបដោយខ្លួនឲ្យឈឺរលាកណាហើយរលាកដោយវីរុសគឺធ្ងន់ធ្ងរណាដូចយើងសពថ្ងៃអញ្ចឹងរលាករហូតដល់ស្លាប់ឃើញណាអាហ្នឹងផ្លូវដង្ហើមរលាកផ្លូវអញ្ចឹងផ្លូវដង្ហើមណាហើយមិនថាវីរុសយើងខ្លាំងខ្លានៅសម័យឥឡូវឯងវីរុស ស sí, sí, េប I mean, you know, like to... ្សីដែលបង្កឲ្យមានការរលាកសួតហ្នឹងក៏ធ្ងន់ធ្ងរដែរអ្នកខ្លះរលាកសួតដល់ស្លាប់អាហ្នឹងសត្វទៅការរលាកទាំងអស់ដែរហើយយើងអាចមានបានទៅជួយស្អីក្នុងខ្នងប៉ុណ្ណាហ្នឹងហើយយើងទុកឲ្យរាងកាយនឹងផ្សះពិធម្មជាតិមិនទៅរួចទៅមិនរួចទេណាព្រោះផ្សះពិធម្មជាតិទៅបានលុះត្រាតែការរលាកហ្នឹងវាតូចតាចហើយបើសិនរលាកធំដុំបើយើងមិនរោស្អីទៅជួយទេមិនបានឥឡូវយើងមើលឯកសារហ្នឹងគេនិយាយមើលឯកសារហ្នឹងគេបង្ហាញចាស់ដែរអញ្ចឹងណាអញ្ចឹងខ្ញុំ បងខ្ញុំបកប្រែហើយហើយអញ្ចឹងអានជាភាសាខ្មែរយករបស់ទៅនៅពេលដែលយើងបន្តតាមដានទៅលើជំងឺរលាកឥឡូវនេះវាជាពេលវេលាល្អបំផុតដើម្បីពង្រឹងប្រព័ន្ធការពាររបស់យើងក្នុងការប្រយុទ្ធប្រឆាំងទៅនឹងវីរុសបាទដល់ពេលយើងបន្តតាមដានទៅលើជំងឺរលាកដែលបង្កឡើងដោយវីរុសហ្នឹងឥឡូវហ្នឹងគឺដល់ពេលដែលយើងត្រូវគិតគូរហើយ ដើម្បីពង្រឹងប្រព័ន្ធការពាររបស់យើងពីព្រោះមនុស្សយើងអាអាវីរុសវាបង្កការរលាកខ្លាំងរាងកាយខ្លាំងបានគឺដោយសារតែវាមានកម្លាំងខ្លាំងហើយនៅពេលដែលវាមានកម្លាំងខ្លាំងអាប្រព័ន្ធការពារយើងខ្សោយដល់អញ្ចឹងទៅវាមានសមត្ថភាពវាយលុកទន្ត្រានយាយីចូលក្នុងរាងកាយយើងបានហើយបង្កការរលាកកាន់តែខ្លាំងណាហើយបើសិនឧទាហរណ៍ថាឥឡូវវីរុសហ្នឹងវាមិនខ្លាំងទេអាប្រព័ន្ធការពារយើងវាខ្លាំងជាង អានឹងវាមិនបកការលាកធំដុំទេបាទអញ្ចឹងយើងស្ដាប់នៅពេលដែលយើងតាមដានទៅលើជំងឺរលាកណាឥឡូវនេះវាជាវេលាល្អបំផុតដើម្បីពង្រឹងប្រព័ន្ធការពាររបស់យើងក្នុងការប្រយុទ្ធប្រឆាំងនឹងវីរុសហើយបើយោងទៅតាមសហសាស្ត្រាចារ្យខាងវិទ្យាសាស្ត្រអាហារនិងសារជាតិបំព ون ឈ្មោះថាគ្រីស្ទីណាបាឡាស៊ីអូអាហារបំព ون និងអាហារសម្បូរទៅដោយសារជាតិវីតាមីននិងរ៉ែ គឺជាលក្ខណៈចាំបាច់បំផុតបាទសាស្ត្រាចារ្យនៅសាកលវិទ្យាល័យអន្តរជាតិនៅរដ្ឋរដ្ឋហ្វ្លរីដាហ្នឹងបាទអាហារបំពេញហ្នឹងគឺថាសំខាន់ណាស់សារជាតិបំពេញហ្នឹងគឺសំខាន់ណាស់ដែលម្នាក់ម្នាក់ត្រូវធ្វើម៉េចឲ្យគ្រប់ហើយបើយើងពឹងទៅលើអាហារយើងធ្វើម៉េចគ្រប់កើតមើធ្វើម៉េចគ្រប់បានបានពីណាមកក្នុងអាហារយើងហ្នឹងឲ្យបើបានចំនួនប្រមាណ มันងាយទេมันងាយទេបើបដោយឲ្យរាងកាយរបស់យើងចាំទៅទួលពីអាហារដែលយើងមានសត្វថ្ងៃហ្នឹងគឺថាខ្ញុំគិតថា no way ហើយអត់មានសង្ឃឹមទេនេះអញ្ចឹងហើយបានយើងត្រូវស្វះស្វាយរោផ្នែកខាងក្រៅហើយមើលមើលអាហ្នឹងគេគេដែរស្ដាប់បន្ទាន់គេណានៅពេលដែលយើងបន្តតាមដានទៅលើជំងឺរលាកជំងឺរលាកយើងសត្វថ្ងៃជំងឺរលាកហ្នឹងសត្វថ្ងៃហ្នឹងមានជំងឺអីកាក់វារលាកណា យើងជំងឺផ្ដាសាយផ្ដាសាយតូចផ្ដាសាយធំអីសតើកើតឡើងវិញឥឡូវមានជំងឺប្រភេទថ្មីហ្នឹងសតើប្រកការលាកអីបាទរលាកបំពង់ករលាកច្រមុះរលាកផ្លូវដង្ហើមរហូតដល់វៃលុកស៊ីសួតអស់ហ្នឹងអាហ្នឹងស្អារលាកតាហើយដូចខ្ញុំបានបញ្យល់នៅក្នុងភាកទី1អញ្ចឹងណាបាទអញ្ចឹងឥឡូវនេះជាពេលវេលាល្អបំផុតដើម្បីពង្រឹងប្រព័ន្ធការពាររបស់យើងក្នុងការប្រយុទ្ធប្រឆាំងនឹងវិញនោះ បាទយោងទៅតាមសាស្ត្រាចារ្យនឹងខាងវិទ្យាសាស្ត្រអាហារនឹងសារជាតិបំព ون គ្រីស្ទីណាប៉ាលីโซអាហារបំព ون និងអាហារសម្បូរទៅដោយសារជាតិវីតាមីននិងរ៉ែគឺមានលក្ខណៈចាំបាច់បំផុតយល់ទេមនុស្សទាំងឡាយដែលមានចំនួនសារជាតិបំព ون ល្អប្រសើរអាចប្រឆាំងទៅនឹងជំងឺខ្លាំងជាងអ្នកដែលមិនមានយល់ទេ បាទអ្នកអ្នកដែលគេមានសារជាតិបំពន់ល្អដែលជួយទៅដល់រាងកាយហ្នឹងតាមការសិក្សាវិភាកគេរកឃើញថាអ្នកហ្នឹងមានសមត្ថភាពប្រឆាំងនឹងការរលាកហ្នឹងច្រើនជាងអ្នកខ្វះគេទេអ្នកខ្វះអាការរលាកធំដុំមកពីវារាងកាយយើងវាខ្សោយហ្នឹងតាហើយការណរាងកាយខ្សោយធ្វើមិនបានបានសះមកដូចខ្ញុំពន្យល់អញ្ចឹងអាការរលាក20ដល់អាការសះបានដល់5 ហើយធ្វើម៉េចថ្ងៃណាតតតបសនងសងគុណគ្នាកើតទៅណាការការរលាកវាកើតឡើងអំពីការប្រយុទ្ធគ្នារវាងវីរុសហើយនិងបាក់តេរីហើយនិងប្រព័ន្ធការពាររបស់យើងអញ្ចឹងវាប្រយុទ្ធប្រចាំថ្ងៃវាប្រយុទ្ធប្រចាំថ្ងៃរលាកកើតឡើងប្រចាំថ្ងៃរលាក20%ជាសះបានតែ5%ឃើញទេស្អែកឡើងរលាក20%ទៀតជាសះបានតែ5%ទៀតឥឡូវយើងមើលបើបន្តការ អើតបស្នងគ្នាទៅវិញទៅមកក្នុងស្ថានភាពមិនតល័យភាពបែបហ្នឹងថ្ងៃណាយើងជាសម្នួលថាថ្ងៃណាយើងជាมันងាយជាទេมันងាយជាទេដូចខ្ញុំអតីតជនគាត់សួរនាំច្រើនមួយថ្ងៃមួយថ្ងៃតាមរយៈការមើល YouTube ហ្នឹងដែលខ្ញុំនិយាយមកខ្ញុំដឹងបានអីជំងឺហ្នឹងវិញយ៉ាងម៉េចវាអត់អត់ជាទេនេះធ្វើមិនក៏ជាឲ្យខ្លះថੰងខ្ញុំព្យាបាលទៅនេះទៅនោះ ន <Net> ៅក្នុងស្រុកគំរៃសួតតពេតល្អៗរហូតទៅដ <elson> ល់ស្រុកក្រៅណាទៅឯណាក៏ដោយគឺគឺគឺมันអាច <haz> ទៅរួចទេពីព្រោះខាងក្នុងនេះវាខ្សោយទៅហើយហ្នឹងហើយការព្យាបាល100%នៅសពថ្ងៃនេះគេបដោតការព្យាបាលបង្ក្រាបរោគសញ្ញាហ្នឹងវាអាចមានការដែលជំរុញបង្កើនសមត្ថភាពខាងក្នុងឲ្យមានកម្លាំងផ្សាស់ខ្លាំងអាចមានការបដោតព្យាបាលទៅលើផ្នែកនេះដែរហើយចឹងធ្វើមិនបានជាកា វ <laughs> <abeiwriter> ិគ <tuh> មានផ្លូវជាបាទអត់មានផ្លូវជាគេទេអញ្ចឹងយើងស្ដាប់ស្ដាប់អញ្ចឹងមិនថាការរៀនសូត្រនឹងវាយល់អញ្ចឹងហើយបើយើងអត់រៀនសូត្រទៅធ្វើម៉េចបានយល់កើតយើងនៅតែជឿគេបាទគេផ្សាយថានេះត្រូវចេះអានុត្រូវចេះអីសពបែបយ៉ាងពេញអនឡាញពេញ Facebook ពេញស្អីស្អីហ្នឹងអារឿងត្រូវឬចេះត្រូវអីប៉ុន្តែវាមានឲ្យជឿអីកើតអត់ជឿទេវាខំតែត្រូវត្រូវចេះខុសអីហ่าហំប៉ុនមានចេះខុសអី ប្រើត្រូវទៅទាំងអស់នឹងឯងបន្តសួរសួរសំនួរថាជាជានេះវានៅកន្លែងជាជាហ្នឹងខ្ញុំឡៅថាអត់ជាមិនបានអត់ជាអត់ជាដោយសារយើងវាព្យាបាលខុសទិសដៅបាទបាទហើយយើងស្ដាប់ទាំងអស់គ្នាណាសមាជិកមហាវិទ្យាល័យនៅ AMH វិទ្យាល័យកិច្ចការសង្គមនិងសុខភាពសាធារណៈឈ្មោះ Robert Stempel យើងតែងតែមានជាប្រចាំនៅមេរុក ណែនឹងប៉ាតរីវីប្រហាមកលឺខ្លួនយើងប្រសិនបើប្រព័ន្ធការពីរបស់យើងពិតជាខ្លាំងគ្រប់គ្រាន់នោះយើងនឹងមិនទទួលរងដល់ការរលាកទេឃើញទេបាទគឺគឺនេះសមាជិកមហាវិទ្យាល័យនៅអែមមហាវិទ្យាល័យកិច្ចការសង្គមនិងសុខភាពសាធារណៈបាទឈ្មោះលោករូបឺតស្តេមផែល នៅបាននិយាយថាយើងតែងតែមានជាប្រចាំនៅពពុះ virus ប៉ាតេរីមេរោគនោះវាយយើងជាប្រចាំហ្នឹងហើយបើសិនបើកាក់ប្រព័ន្ធការពារយើងប្រកែកគ្រប់គ្រាន់យើងអត់ទទួលរងការរលាកប្រសិនបើប្រព័ន្ធការពាររបស់យើងខ្សោយយើងប្រកាសជាទទួលរងការរលាកមានអីទៅពិបាកយល់មានអីទៅពិបាកយល់គេនេះបាទអញ្ចឹងហើយបានថាយើងយើងភ័យច្រើនមនុស្សវិញចេះភ័យច្រើនដែលខ្ញុំសង្កេតមនុស្សហូវាចង់ជាតែមិនចង់ចេះ អានអញ្ចឹងអាភាកច្រើនអញ្ចឹងមនុស្សចង់ជាតែអត់ចង់ចេះហើយអាចេះអាចេះហ្នឹងអាជាហ្នឹងវាត្រូវការចេះវាអត់អាចចោលគ្នាបានទេបើទោះបីថាអាជាហ្នឹងវាអាចកើតឡើងក៏រយៈពេលខ្លីដែរបើខ្វះអាចចេះអាហ្នឹងអញ្ចឹងគេណា អាពីនេះទៅត្រូវការគ្នាអ្នកក្លាអត់ចង់ឯងអត់ចង់បានចេះរេះចង់ហូរតាជាហើយធ្វើមិនអាចជាវាមិនទៅបើចេះវាអត់ទៅផងពួកពីនេះទៅសាកគ្នាឃើញទេអញ្ចឹងអញ្ចឹងអញ្ចឹងឲ្យបានគួរទៅយល់ឡើងវិញណាបងបងប្រិមិត្តយើងទាំងអស់គួរទៅយល់ឡើងវិញហើយយើងមិនចង់បានទេដោយថាអូយខ្ញុំចង់មានគីណាមើលឃើញគេជិះឡានជិះអីសពបែបយ៉ាងទំនើបទំនើបប៉ណ្ណេះអត់អត់ចង់រ អត់អត់ចង់ព្យាយាមបាទអត់ប្រឹងប្រែងអត់ខំរៀនសូត្រគេណែអត់អត់ប្រឹងរៀនឲ្យឆ្លាតគេណែហើយអាចចឹងចឹងវាត្រូវការឆ្លាតត្រូវការវៀងវៃវាត្រូវការព្យាយាមត្រូវការតស៊ូនៅទៅត្រូវការកតាទាំងអស់ហ្នឹងឲ្យយើងជិះអង្គុយចង់បានណាដូចគេនិយាយបើម្ដាល់វិញគេគេបានខ្សែក្បាត់អីលបីឈ្មោះឲ្យតស៊ូអ្នកបានខ្សែក្បាត់លបីឈ្មោះហ្នឹងសួរមើលគេវាយបីចំងប្រហែលដងដែរហើយ មិនដឹងប្រមាណមុខនឹងសឹកឡើងលង្ក្រិនអស់ឲ្យមុខនឹងដោយសារកដាប់ដៃគេនឹងតម្ងំបានហ្នឹងហើយយើងមិនហ៊ាននឹងឲ្យមុខគេវាយផងហ្នឹងបើចង់បានខ្សែក្រវាត់ទៅឲ្យមុខគេវាយឲ្យពိုးមួយសារទៅហ្នឹងមិនបានហើយមិនមែនភាសាទេណា10 20 30សា100 1000សាក៏មិនដឹងដែរតម្ងំបាននឹងទៅសួរគាត់សិនទៅគេទេហើយយើងមិនហ៊ានឲ្យគេវាយផងហ្នឹងអាហ្នឹងគេចង់ប្រៀបធៀបឲ្យយល់អញ្ចឹងហើយយើងជិះចង់បានខ្សែក្រវាត់ ចង់បានល្បីចង់បានជោគជ័យឈ្មោះឲ្យយ៉ាងណាអញ្ចឹងហើយបើខុសតែនឹងក្នុងសុខភាពក៏អញ្ចឹងដែរបើនិយាយពីរឿងឲ្យមើលឲ្យស្ដាប់អីអើយយ៉ាងច្បាស់មើលបើថាមួយម៉ោងឲ្យមើលបានតែ5នាទីធុញហើបាត់ចោលទៅដល់ហ្នឹងវាអញ្ចឹងមិនងាយទេបាទមិនងាយទេអញ្ចឹងបានថារឿងសុខភាពនេះវាជារឿងសំខាន់ណាស់នាងបានថែមថាជាទូទៅសារជាតិបំពេញលึกស្ទួយរាងកាយទាំងមូលរបស់យើង ដំណើរការរ <afraid> ាង şey ក <Bruno> <nots> ាយទាំងអស់ត្រូវបានអង្ស៊ីមត្រូវការអង្ស៊ីមហើយនឹងរ៉ែជួយឲ្យអង្ស៊ីមធ្វើការបានប្រសើរឃើញទេរាងកាយវាត្រូវការពួករ៉ែពួកវីតាមីនពួកអង្ស៊ីមទាំងអស់ហ្នឹងឲ្យវាធ្វើការបានត្រឹមត្រូវឃើញទេមានពាក្យចាស់និយាយថាយើងនឹងទៅជាអ្វីដែលយើងទទួលទានឃើញទេ We are what we eat យើងនឹងទៅជាអ្វីដែលយើងទទួលទានបានន័យថាម៉េចបានន័យថា បើយើងចង់បានសុខភាពដល់ដល់ផ្ដល់សារជាតិបំពេញអាហារល្អល្អដែរហើយបើយើងចង់បានសុខភាពមិនល្អអាហ្នឹងវាស្រួលហាស្អីក៏តុលាទៀនទៅឃើញទេបាទយើងចង់បានឈឺពោះដាក់អាហារប្អូមទៅឈឺឥឡូវហ្នឹងឃើញទេអាហារមានផ្សិតមើលបំរិយរ ੂt ចូលបន្ទប់មិនទាន់ឥឡូវទៅពេទ្យដាក់សេរ៉ូមឥឡូវហ្នឹងអញ្ចឹងហើយបើយើងចង់បានជាកុំតុលាទៀនអាហារប្អូមហ្នឹងអញ្ចឹងបាននៅក្នុងភាសាអង់គ្លេសគេថាយើងគឺជាអវ័យដែលយើងតុលាទៀន បាទបើយើងទទួលទៀតមិនមិនអញ្ចឹងណាអញ្ចឹងហើយបើយើងចង់បានសុខភាពល្អតើជួយកោសិការហ្នឹងដែលគេហៅថាគ្រូពេទ្យខាងក្នុងហ្នឹងដែរមានចំនួន30ទៅ40ទ្រីលានទ្រីលានហ្នឹងសរសេរ012ដងណាកំពុងក្នុងរាងកាយយើងកំពុងធ្វើការមិនឈប់មិនឈរហ្នឹងដើម្បីផ្សះដើម្បីជួសជុលដើម្បីកែប្រៃរាងកាយហ្នឹងឲ្យមកប្រសើរហើយយើងមិនបានគិតគូរទៅជួយផងហ្នឹងយើងគិតតែបន្ថែមបញ្ហាហ្នឹងអញ្ចឹងធ្វើម៉េចជាកើតវាមិនជាទេមិនជាទេ ប hmm. <coughs> so ាទអាហ្នឹងឯងចង់បញ្ជាក់ជូនណាបាទបើយើងចង់បានសុខភាពបើអ្នកចង់បានសុខភាពល្អអ្នកត្រូវតែទទួលទានសារជាតិបំពេញឲ្យបានច្រើនគ្រប់គ្រាន់ដូច្នេះតើយើងរក្សាប្រព័ន្ធការពាររបស់យើងឲ្យមានសុខភាពល្អយ៉ាងដូចមិតក្នុងស្ថានភាពនេះឬក្នុងពេលនេះឃើញទេណាដោយដោយលើកឡើងអញ្ចឹងក្នុងស្ថានភាពដែលកំពុងតែមានជំងឺឆ្លងឲ្យប្រព័ន្ធការពារខ្សោយម្នាក់ម្នាក់ អើប្រព័ន្ធការពីគេខ្លាំងអើយយើងមើលគឺជាបាត់នេះដូចឃើញចាស់ចាស់អាយុ6ឡើងដែលទទួលរងនៅពួក virus វ័យបាហាហ្នឹងហើយមានអាជំងឺប្រកបខាងក្នុងហ្នឹងក៏មានអាប្រព័ន្ធរាងកាយខ្សោយកម្លាំងផ្សះពិធម្មជាតិអត់មានទៀតហើយរឿងអីដែលมันដួលវាត្រូវតែដួលហ្នឹងឯងហើយយើងមានបានគិតគូរនេះមានបានគិតគូរក្នុងការអឺលើកស្ទួយទៅដល់ប្រព័ន្ធផ្សះរបស់រាងកាយខាងក្នុងនេះអត់ម្នាក់ម្នាក់តទេ ដេកចាំតែភ័យដេកចាំតែខ្លាចដោយខ្វះស្មារតីខ្វះការយល់ដឹងហ្នឹងហើយធ្វើម៉េចជាកើតណាទោះបីជាងឹសផ្សេងពីហ្នឹងក៏វាជាដែរដូចតែគ្នាហ្នឹងឯងយកគាត់តែវាមិនតាន់វៃលុកខ្លាំងវានៅរាំរៃរាំរៃហ្នឹងវាគ្រាន់តែទទួលរងគ្រោះហ្នឹងឯងអញ្ចឹងហើយបើសិនមនុស្សយើងយល់ឡាខ្ញុំជឿជាក់ទាំងស្រុងហើយការជឿជាក់នេះតាមរយៈអាយុដែលខ្ញុំស្ rawValue អាយុដែលមានបົດពិសោធន៍ជាង20ឆ្នាំមកហើយបើតែមនុស្សវាបំប្រមទទួលស្គាល់ទទួល អឺយល់ហើយប៉ុន្តែអ្នកគេទទួលគេស្ដាប់ទៅគេជាទៅរបស់គេទៅស្បថ្ងៃឃើញណែជំងឺរលាកអ្នកជំងឺផ្សេងផ្សេងរាំរៃមកកណ្ណោមិនថានៅក្នុងប្រទេសនេះសូម្បីក្រៅប្រទេសក៏គេជាដែរអាហ្នឹងដោយសារគេបានអនុវត្តទៅតាមការគោលការណ៍ពិតប្រកបវិធម្មជាតិណែអាហ្នឹងជារឿងធម្មជាតិតាមិនខ្ញុំជាអ្នកបកកើតទេជាធម្មជាតិនេះយើងគ្រាន់រៀនតាមធម្មជាតិអ្នកប្រាជ្ញរៀនតាមធម្មជាតិទាំងអស់អញ្ចឹងហើយការដោះស្រាយជំងឺរាំរៃมันពិបាកទេ ណ៎มันប្របាក់ទេដោយសារតែយើងយល់ច្បាស់ណ៎ហើយយើងមានផលិតផលគ្រប់គ្រាន់ក្នុងការដោះស្រាយទៀតប៉ុន្តែអវ័យដែលខ្ញុំចង់លើកឡើងក្នុងបទិន្ននំនេះឲ្យបងប្អូនៗដែលបានទស្សនាហ្នឹងគឺស្វ័យយល់ឲ្យសិជាម្រូវបាទស្វ័យយល់ឲ្យសិជាម្រូវទៅលើរឿងរ៉ាវប្រព័ន្ធខាងក្នុងរបស់យើងដែលត្រូវការចាំបាច់នៅក្នុងការជួសជុលនៅក្នុងការលើកស្ទួយឲ្យវាខ្លាំងអញ្ចឹងចាស់ៗណ៎គ្រប់គ្នាទាំងអស់ដែលមានជំនឿរលឹកក្តីมันមានជំនឿក្តីរលឹកក្តីត្រូវពង្រឹងប្រព័ន្ធការងារ ណ៎ឲ្យខ្លាំងហើយអាការមិនពង្រឹងប្រព័ន្ធការពារនឹងឯងហើយដែលយើងឆាប់ទទួលរងហ្នឹងហើយទេអឺវាវាត្រូវតែទៅរោផ្លូវហ្នឹងយើងពង្រឹងទៅបានយូរបន្តិចបើយើងអត់ប្រឹងអត់ពង្រឹងជុងកាលព្រឹមហុកស្លាប់បាទព្រឹមចិត្តអីចឹងទៅណ៎បើលោជំងឺໄວលុកចូលមកថ្មីថ្មីហ្នឹងទៀតរហូតតែឆាប់ទទួលរងទៅទៀតបាទអញ្ចឹងនេះជាជាចំណុចខ្លះដែលចង់បញ្ជាក់ជូនណា ដើម្បីបញ្ជាក់លើបញ្ហានេះប៉ាលីស িও ថ្មីថ្មីនេះបានធ្វើសិក្ខាសាលាហ្វ្រីអនឡាញសម្រាប់សហគមន៍បាទគាត់ធ្វើសិក្ខាសាលាប៉ាលីស িও ហ្នឹងគឺគាត់ជាសមាជិកនៃបាទនៃសាកលវិទ្យាល័យអន្តរជាតិហ្វ្លរីដាហ្នឹងឯងសុទ្ធតតិចអ្នកដែលគាត់មានការយល់ដឹងខ្ពស់ណាអញ្ចឹងដើម្បីបញ្ជាក់លើបញ្ហានេះប៉ាលូប៉ាលីស িও ថ្មីថ្មីនេះបាន ទួរសិក្ខាសាលាហ្វ្រីអនឡាញសម្រាប់សាគមការសិក្សាអនឡាញគឺជាផ្នែកមួយនៃការសិក្សានៃនៃសិក្ខាសាលាជាក្រើនដែលរៀបចំឡើងដោយបាលីសូនិងក្រមនិសិទ្ធដែលបានជួយបរិញ្ញាបត្រដើម្បីចែកព័ត៌មានជាមួយប្រជាជនកំពុងតែព្យាយាមរក្សាគ្រួសាររបស់គេឲ្យមានសុខភាពល្អបាទគេបរៀនតាមអនឡាញបាទបរៀនតាមអនឡាញនៅសិក្ខាសាលាគេហៅថា webinar មួយ seminar អមွေး webina ណាដើម្បីឲ្យមនុស្សទាំងឡាយនឹងគឺថាមានក asyncHandler ដឹងបាទមានចំណេះដឹងមែនទេសិក្ខាសាលានឹងពេលខ្លះត្រូវបង់លុយទៀតហ៎បាទនេះហ្វ្រីអត់គិតលុយទេបាទនៅស្រុកគេទេតែមិនយើងវិញបរិញ្ញាបត្រជនគេចេះតែគាត់តែខ្ញុំបាទលើកយកមកបង្ហាញដើម្បីលើកជាសម្អាងណាថារឿងរឿងមិនមែនជារឿងភូតផោរឿងក허រឿងចេះតែនិយាយឲ្យរួចពីមាត់មែនទេជារឿងពិតដែលយើង ត្រូវតែមានការយល់ដឹងឲ្យចែករំលែកតគ្នាណាចែករំលែកតគ្នាឃើញហ្នឹងអញ្ចឹងដើម្បីបញ្ជាក់លើបញ្ហានេះប៉ាឡាស៊ីអូថ្មីថ្មីនេះណាបានធ្វើសិក្ខាសាលាហ្វ្រីអនឡាញសម្រាប់សហគមន៍សិក្ខាសាលាអនឡាញនេះគឺជាផ្នែកមួយនៃសិក្ខាសាលាជាច្រើនដែលរៀបចំឡើងដោយប៉ាឡាស៊ីអូនិងក្រមវិសិដ្ឋដែលជាប់បរិញ្ញាបត្រដើម្បីចែកចាយព័ត៌មានជាមួយប្រជាជនកំពុងព្យាយាមរក្សាសុខភាពដល់គ្រួសាររបស់គេឲ្យមានសុខភាពល្អណា នៅដើមឆ្នាំនេះប៉ាឡាស៊ីโอសហការជាមួយនឹងក្រមជំនាញអន្តរជាតិដើម្បីអភិវឌ្ឍការណែនាំដែលបានបោះពំផ្សាយនៅក្នុងកសែតផ្លូវការរបស់សមាគមអាមេរិកឡាទីនអំពីសារជាតិបំពន់ដើម្បីជួយដល់បុគ្គលជួមមុខក្នុងការការពារសុខភាពរបស់គេតាមរយៈប្រើប្រាស់អាហារបំពន់និងអាហារផ្សេងៗទៀតគេណាបាទប៉ាឡាស៊ីโอហ្នឹងគាត់គាត់គាត់បានសហការជាមួយនឹងក្រមអ្នកជំនាញអន្តរជាតិគេណា អឺដើម្បីអភិវឌ្ឍនៅការណែនាំណែការណែនាំណែនាំពីអីណែនាំឲ្យប្រើប្រាស់នៅសារជាតិបំពន់ឲ្យប្រើប្រាស់នៅសារជាតិបំពន់សម្រាប់បកគលជួមុខបកគលជួមុខបកគលដែលកំពុងមកប្រชมខ្លាំងកំពុងអាបំរើការក្នុងជួមុខកងពលជួមុខនឹងឯងហីឃើញទេបាទនៅស្រុកគេហ្នឹងណាអញ្ចឹងគឺស្ដាប់ឲ្យតរណាស្ដាប់ឲ្យតរនេះហ្នឹងថាដើម្បីនៅដើមឆ្នាំនេះ Palacio សហការជាមួយនឹងក្រមជំនាញអន្តរជាតិដើម្បីអភិវឌ្ឍការណែនាំនៅដែលបានបោះពំផ្សាយនៅក្នុងកសែតផ្លូវការរបស់សមាគមអាមេរិកឡាទីនអំពីសារជាទិពន់ដើម្បីជួយដល់បុគ្គលជួមក្នុងការការពារសុខភាពរបស់គេតាមរយៈការប្រើប្រាស់អាហារបំពេញនឹងអាហារផ្សេងៗទៀតឃើញទេគឺណែនាំថាបុគ្គលជួមមុខជាបុគ្គលដែលត្រូវប្រឈមនឹង virus ដែលប្រឈមនឹងការរលាក តែបិ ष មនឹងកើតជំងឺណាអញ្ចឹងគឺណែនាំឲ្យប្រើប្រាស់នៅផលិតផលល្អល្អជាពិសេសគឺថាជួយឲ្យរាងកាយវាខ្លាំងបាទឲ្យវាឆាប់ទទួលលទ្ធផលពេលដែលកើតជំងឺផ្សេងផ្សេងនោះគេណាបាទក្នុងកម្លងពេទ្យសិក្សាសាលាអនឡាញប៉ាលីអូបានចែករំលែកនឹងការណែនាំសម្រាប់មនុស្សពេញណានៅទីលានសាធារណៈនៅពេញទីក្រុងជិះច្រើនដែលបន្តការបើកឡើងវិញ បាទហ្នឹងរឿងរ៉ាវដែលខ្ញុំគាត់តែចង់លើកឲ្យយល់អញ្ចឹងណាជាពិសេសគឺថាចង់ឲ្យបានដឹងថាមនុស្សយើងនេះទៅត្រូវការអីអ្នកប្រាជ្ញគេបានណែនាំរបៀបម៉េចបាទដើម្បីឲ្យឆាប់ជាសះដើម្បីឲ្យប្រព័ន្ធការពៀរខ្លាំងហ្នឹងគឺត្រូវការចាំបាច់នៅសារវិទ្យាទាំងឯងណាឥឡូវយើងស្ដាប់ទាំងអស់គ្នានេះគឺជាអាហារបំពេញបីមុខសម្រាប់មនុស្សពេញវ័យដែលគួរពិចារណាទទួលទានណែឃើញគេណែនាំបាទ ប bon ាទគេណែនាំអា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 បំពន់3មុខដែលមនុស្សគួរតែទទួលទានហ្នឹងទី1គឺវីតាមីន C ណែចូលដល់អាវីតាមីន C ឃើញណាវីតាមីន C ត្រូវបានទទួលស្គាល់ជាច្រើនឆ្នាំមកថាជាប្រភពល្អក្នុងការជួយបង្កើនប្រព័ន្ធការពារឃើញទេអាវីតាមីន C ហ្នឹងគឺគឺជាវីតាមីនចាំបាច់ណាមនុស្សយើងចាំបាច់បំផុតណាត្រូវការចាំបាច់ណាស់នៅក្នុងការពង្រឹងប្រព័ន្ធការពារ ហើយងាយឯណាបានវីតាមីន C មួយថ្ងៃមួយថ្ងៃគឺមានចូលម្ល៉េះផងនៅក្នុងអាហាររលួយនៅក្នុងអាហារក្តៅបាទបើទៅត្រូវខ្យល់ខូចគុណភាពມັນងាយទេអញ្ចឹងហើយរាងកាយរបស់យើងគឺបាត់បង់វីតាមីន C ធ្វើឲ្យប្រព័ន្ធការពារធ្លាក់ចុះជាពិសេសកោសិកាអឺឈាមសឈ្មោះហៅថាលូកូស៊ីតដែលនេះកោសិកាឈាមសនឹងជាបំដំរបស់វីតាមីន C ទាំងស្រុងហើយអញ្ចឹងឲ្យវាខ្លាំងយ៉ាងម៉េចទៅទប់ទល់ជាមួយមេរោគវីរុសបាក់តេរីបាន អ្នកបើវាអត់មានសារធាតុបំពន់គ្រប់គ្រាន់ជាពិសេសវីតាមីនសនឹងផងហ្នឹងឃើញណាអញ្ចឹងហើយវីតាមីនសគឺចាំបាច់ណាស់ណាបងបងប្អូនទៅទៅយល់ឃើញណាដែលខ្ញុំមានបົດពិសោតមកអូបាទអឺអ្នកតបើអ្នកលៀកអីហ្នឹងបើយើងដាក់វីតាមីនសហ្នឹងគឺឆាប់ជាណាបើយើងអត់ដាក់វីតាមីនសទេមកថាជាបាល់6ខែបានជាហើយបើយើងដាក់វីតាមីនសនៅ3ខែទេ បាទកម្រងព្យាបាលថា2ខែជាដាក់វីតាមីនសអសល់ថា2ខែទេអសល់1ខែទេឃើញទេវាកាត់បន្តយនៃនៃនៃពេលវេលាដែលយូរវែងហ្នឹងមកໄຂវិញនិយាយដោយໄຂថាជួយឲ្យឆាប់ជាហើយជួយឲ្យឆាប់ជាហ្នឹងតាមរយៈអីតាមរយៈការផ្សះតាមរយៈការពង្រឹងប្រព័ន្ធការពារហ្នឹងឯងបាទឃើញទេឃើញឃើញអ្នកប្រាជ្ញទីណែនាំទេអញ្ចឹងទី1គឺវីតាមីនសវីតាមីនសត្រូវបានទទួលស្គាល់ជាច្រើនឆ្នាំមកហើយថាប្រភពដល់ល្អក្នុងការជួយបង្កើនប្រព័ន្ធ ការ២គេណាប៉ាឡាស៊ីអូបាននិយាយថាវីតាមីន C មានសារៈសំខាន់ខ្លាំងក្នុងការជួយសុខភាពកោសិកាលើកូស៊ីតជាប្រភេទកោសិកាឈាមសរដែលជួយប្រឆាំងនឹងការរលាកគេណាបាទអ្នកប្រាជ្ញទូទៅមិនមែនតែប៉ាឡាស៊ីអូទេអ្នកប្រាជ្ញច្រើនណាស់ដែលគេសិក្សាស្រាវជ្រាវនៅជាពិសេសដូចជានៅក្នុងអតិបត្តិមួយដែលជាការសិក្សាស្រាវជ្រាវដោយលោកវេជ្ជបណ្ឌិតល اين ណេសពូលីងដែលជាអ្នកទទួលបានពានរង្វាន់ណូបែលនិយាយអំពីវីតាមីន C បាទវិទ្យមានសេគាត់បានបច្ច័យហើយណាគឺថាមានការប្រើថែទាំការព្យាបាលហើយបើនៅសម័យបច្ចុប្បន្នវិញណាត្រូវប្រើខ្លាំងជាងសម័យណាទាំងអស់ពីព្រោះហេតុអីពីព្រោះបើគិតគូពីបរិធានណាជាតិពុលគិតគូអំពីអវ័យអវ័យដែលត្រូវបាត់បង់ធ្លាក់ចុះហើយនឹងប៉ះពាល់សុខភាពតាំងពីផ្សែងពុលតាំងពីស្អីស្អីហ្នឹង តាំងពីជំងឺ stress របស់មនុស្សអីហ្នឹងវីតាមីន C មិនប្រើតិចទេគាត់ឲ្យប្រើមួយថ្ងៃនោះរហូតដល់3000មីលីក្រាមស្មើនឹង6គ្រាប់បើមិនបើគ្រាប់500មីលីក្រាមបើប្រើធម្មតាអានឹងក្នុង1000មីលីក្រាមអីថែទាំហើយបើថាព្យាបាល3000មីលីក្រាមអីនោះ3000ដល់4000អីនោះអូច្រើនណាស់បាទអានឹងរហូតដល់ចាំខ្ញុំចាំបាទរហូតដល់18000មីលីក្រាមហ៎ ដោយខ្ញុំបាទថ្ងៃមុនអញ្ចឹងដកថ្មិញបាទថ្មិញហ្នឹងវាមើលទៅវាពុកហើយដកចោលទៅមកអោយរំខានបាទថ្មិញធ្ងៀមខាងលើហើយអាផ្សេងទៀតវាអត់ខូចអីទេវានៅរឹងណែនប៉ះប៉ណ្ណឹងនឹកឃើញថាគេមកអោយវាខាត់ពេលវេលាទៅហើយដកទាំងអស់បាទដកទាំងអាឈឺក៏ដកអាមិនតាន់ឈឺក៏ដកដក3ថ្មិញបាទមួយថ្ងៃមួយ៣ម៉ោងបាទអង្គើក្បាលបាទហើយខ្ញុំ ទទួលទានវីតាមីន C មួយមួយថ្ងៃ6គ្រាប់បាទមួយថ្ងៃ6គ្រាប់បាទទឹកជាដោយគេបេះចោលសាស់លោដល់ពេលថ្មីនឹងឆ្ងល់ទៀតឆ្ងល់ឲ្យឲ្យมันមានណាហ៊ានដកទេណាមួយថ្ងៃដក3ថ្មីมันមានទេណាអត់មានទេបាទគឺគេយ៉ាងច្រើនមួយថ្ងៃគេដក1 1អញ្ចឹងទៅដកដល់3ណាប៉ាន់តាមកម្លាំងតាមអីសពបែបយ៉ាងហ្នឹងគឺថាអត់មានចោតទេហើយបើនិយាយសាស់លឿនបំផុត ណាស់ហើយដូច្នេះហើយបានចង់បច្ច័កជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងថារឿងវីតាមីនសនេះចាំបាច់ណាស់ហើយបើយើងនិយាយអំពីប្រព័ន្ធរលាកទាំងពំពង់កទាំងសួតនេះនេះនេះអាហ្នឹងទៅការវីតាមីនសចាំបាច់ណាស់ចាំបាច់ណាស់ហើយអញ្ចឹងហើយបានខ្ញុំអង្គុយនឹកឃើញតែស្ដាយណាស់ស្ដាយស្ដាយស្ដាយរឿងអីស្ដាយតែគេអត់យល់ស្ដាយរឿងអត់យល់បាទស្ដាយតែប៉ុណ្ណឹងទេអាយុអាយុវាមានអស់ហើយប៉ុន្តែគេមិនចង់យល់ចុងកាល់ការស្ដាប់ការ អឺ swine يول រោចំណេះអីហ្នឹងបាទខ្ញុំជាអង្គុយគេថាមនុស្សយើងគេទៅអត់ចង់ចេះចង់ដឹងអីទេជួនកាលមានការណែនាំអីរឿងល្អល្អអីគេមិនសូវចង់មើលគេមិនសូវចង់ចេះចង់ដឹងអីចឹងបាទជំងឺក៏វាទៅកើតតាមហ្នឹងររតំណោះស្រាយមិនចេញអឺការអង្គុយស្ដាយប៉ុន្តែហ្នឹងយើងនិយាយចឹងទៅបានប៉ុន្តែយើងនិយាយពីរឿងតាក់តងទៅនឹងរឿងប៉ុនវាសនាប៉ុនវិញអាហ្នឹងវាជារឿងមួយដែលគួរឲ្យសូវវិញ ថាធ្វើម៉េចគ្នាវ៉អត់បොននិយាយទៅវាស្ដាប់មិនបានចាប់មិនបាននិយាយមិនចូលអ្នកខ្លះគេមានបញ្ញាវៀងវៃដែរប៉ុន្តែវាប្រទៀងចិត្តមិនអោយចង់ចេះចង់ដឹងបាទនេះវាអញ្ចឹងដែរណាប្រទៀងមិនអោយចង់ចេះចង់ដឹងមិនអោយជួបទៀតនេះវាទៅអញ្ចឹងមានទេអញ្ចឹងបានថាសរុបរួមទៅអានឹងទៅតាមនឹង វាមិនដឹងធ្វើមិនបានទេតែហ្នឹងទៅតាមលក្ខខណ្ឌដែលអាចធ្វើទៅបានវិញនឹងខ្លួនអញ្ចឹងឥឡូវវីតាមីន C ជាវីតាមីនត្រូវបានទទួលស្គាល់ជាច្រើនឆ្នាំថាជាប្រភពដ៏ល្អក្នុងការជួយបង្កើនប្រព័ន្ធការពារប៉ាឡាស៊ីអូបានបន្ថែមបាននិយាយថាវីតាមីន C មានសារៈសំខាន់ខ្លាំងក្នុងការជួយដល់សុខភាពកោសិកាលូកូស៊ីតដែលជាប្រភេទកោសិកាជាសដែលជួយប្រព័ន្ធការពារនឹងឲ្យខ្លាំងបំផុត we means រកសំខាន okay, ់ខ្លាំងណាស់ជាពិសេសក្នុងពេលវេលាដែលមានជំងឺឆ្លងរាតត្បាតបែបនេះឃើញទេបាទនាងបានแนะนำឲ្យមនុស្សពេញวัยទទួលទាន1000មីលីក្រាម2ដងក្នុងមួយថ្ងៃ1000មីលីក្រាមបើ500មីលីក្រាមបាទនេះនេះវីតាមីន C នេះឃើញទេឥឡូវនេះវីតាមីន C មកកំណត់ដាក់បាទអូវីតាមីន C នេះជាប្រភេទវីតាមីន C នេះ500មីលីក្រាមឃើញទេមកគ្រាប់500ចឹង1000វា2គ្រាប់មួយថ្ងៃទទួលទាន2ដងក្នុងមួយថ្ងៃ បាននេះមួយថ្ងៃ4គ្រាប់ហ្នឹងនេះក៏ចឹងដែរបាទនេះក៏ចឹងដែរដូចគ្នាកំប៉ុងធំនេះកំប៉ុងតូចហើយយើងមានពពុះកាមីស៊ីនេះវីតាមីនសតែគេផលិតបែបជាលក្ខណៈច្រួយហ្នឹងលក្ខណៈច្រួយអាហ្នឹងសម្រាប់ក្មែងក្មែងហ្នឹងក្មែងក្មែងឬក្ចាស់កដោយបើក្មែង2ទៅ3គ្រាប់មួយថ្ងៃបៀមអាហ្នឹងឆ្ងាញ់អូអានេះទទួលទានឆ្ងាញ់ដាក់តាមលានដាក់តាម អឺនេះងាយពិម៉ាឆ្ងាញ់នេះតែម្ស៊ុលដាក់ដល់ผักអស់រលីខ្ញុំក៏បានដែរបាទជួអែមជួអែមនេះឆ្ងាញ់បាទហើយមើលចាស់ដល់ទៅ4 4ទៅ5គ្រាប់ចឹងណាអានេះប្រភេទក្របលេបបាទក្របលេបពួកនេះដល់អានេះប្រភេទគេហៅហ្គាមីហ្គាមីបានគេថាជួយអឺដូចស្គក្របចឹងបាទហ្នឹងសັດ t ប្រភេទវីតាមីនសអល្អណាហើយម៉ាក់យាហោនេះម៉ាក់អ៊ីស្ទើសនេះយាហោលេខ1អានេះអត់មានវីតាមីនសណាឆ្នះទេ អញ្ចឹងបាទវីតាមីន C ហ្នឹងត្រូវសិក្សាពីវីតាមីន C ទៀតបាទ Brand Easter C នេះធានាទេបងបាទខ្ញុំលក់ជាង20ឆ្នាំហើយណាខុសខុសពី Brand ដទៃណាបាទកំពុងស្រូបចូលខុសគ្នាមេឃនិងដីអត់ដូចគ្នាទេមកក្របស្មើនឹងគេ4ដងបាទគេ4ដងបាញ់ស្មើណាកំពុងស្រូបបាទអញ្ចឹងវាមានទួលនីតិសំខាន់ណាស់នៅជាពិសេសក្នុងការអឺក្នុងពេលវេលាដែលមានជំងឺឆ្លងរាតត្បាតបែបនេះនាងបានបន្ត ណែនាំឲ្យមនុស្សពេញវ័យទទួលទាន1000មីលីក្រាម2ដងក្នុងមួយថ្ងៃនាងបានបញ្ថានថានាងហ្នឹងគឺប៉ាឡាស៊ីអូគ្រីស្ទីណាប៉ាឡាស៊ីអូហ្នឹងឯងនាងបានណែនាំឲ្យទទួលទានអាហារដែលសម្បូរទៅដោយវីតាមីន C បានន័យថាអាហារដែលសម្បូរទៅដោយវីតាមីន C យើងទទួលទានទៀតទៅបាទអាហារផ្សេងៗហ្នឹងទទួលទានទៅមានផ្លែឈើមានក្រូចពោស័តមានតាពាំងបៃជូរមាន ប្លែកពោមអីជាដើមលាក់អានឹងសុទ្ធតែបោដោយវីតាមីនសអប៉ុន្តែអារឿងហូបអាហារហ្នឹងវាម្ងាយទេបើតាមប័ណ្ណពិសោធន៍របស់ខ្ញុំមនុស្សយើងវាម្ងាយទទួលទានបានឆ្លើយទេម្ងាយទេណាមួយវាត្រូវចំនួនឆ្លើយមកណាមួយដល់ជួនកាលមានជំងឺហ្នឹងវាលែងឃ្លានអាហារទៅទៀតនេះវាពិបាកអញ្ចឹងអញ្ចឹងហើយបានថាចំពោះមុខដោះស្រាយរបស់ដែលមានស្រាប់សិនទៅហើយអាហូបអាហារយ៉ាងម៉េចបានជាហូបអានឹងតាមលັດតិភាពដែលអាចជួយទៅបានអាហារទាំងនោះរូមមានទឹកក្រូចស្រះ ហ្ន like the sort of ឹងកញ្ញាទៅក្រូចស្រស់វិញយើងហូបទៅបាទនឹងប្លែកក្រូចព្រមទាំងប្លែកឈើដូចជាទំពាំងបាយជូរណាប្លែកប៊ឺរីពេញប៉ុះហើយនឹង ஸ ក្រេនប៊ឺរីបាទ ஸ ក្រេនប៊ឺរីបាទប្រភេទប្លែកឈើហ៎គេណាបាទអញ្ចឹងអានឹងគឺសុទ្ធតែពោពកវីតាមីនសអហើយសុទ្ធតែមានហើយអានឹងយើងហូបតាមលក្ខណៈពីអាចធ្វើទៅបានអញ្ចឹងទៅណាទី2ទទួលទានវីតាមីន D ណែអាវីតាមីន D នោះក៏ចាំបាច់ដែរ ចាំបាច់ណាស់ដែលយើងត្រូវទទួលទៀតណាជាទូទៅណាទទួលបានយើងបានជាទូទៅយើងទទួលបានវីតាមីនឌីតាមរយៈតាមរយៈពលឺថ្ងៃណែដែលយើងដើរហើអីពលឺថ្ងៃក្នុងហ្នឹងប៉ុន្តែក្នុងកំឡុងពេលនេះប៉ាឡេស៊ីយ៉ូបញ្ជាក់ថាការទទួលទានអាហារណាបំពន់គឺជារឿងចាំបាច់បំផុតបាទយើងចាំបាច់ទៅចាំទទួលពលឺថ្ងៃហ្នឹងងាយទេប្រើអាហារបំពន់ដែលមានវីតាមីនឌីហ្នឹងដែរហ្នឹង បាទនាងបានបញ្ជាក់ថាការសិក្សាបានបង្ហាញថាមានការការមានកម្រិតទាបនៃវីតាមីន D អាចប្រឈមក្រពះនៃការដែលមានជំងឺប្រព័ន្ធផ្លូវដង្ហើមចំពោះមនុស្សពេញវ័យនិងកូនក្មេងឃើញទេបាទការណាមានកម្រិតវីតាមីន D ទាបហ្នឹងគឺគឺតកតងនឹងមានជំងឺក្រពះផ្នែកខាងប្រព័ន្ធផ្លូវដង្ហើមហ្នឹងដែលមានបញ្ហាសួតអីជាដើមលាក់ហ្នឹងមនុស្សពេញវ័យនិងនិងកូនក្មេងមិនទេ ជាការបัฒនាការសិក្សាបានចាប់ផ្ដើមបញ្ជាក់ថាមនុស្សដែលខ្វះវីតាមីន D គឺមានការប្រថុយខ្ពស់ក្នុងការកើតជំងឺរលាកជំងឺរលាកកើតឡើយអាខ្វះវីតាមីន D ហ្នឹងក៏អ៊ីចឹងអាខ្វះវីតាមីន C ហ្នឹងក៏រលាកច្រើនដែរមែនទេអឺពេលវេលាដែលត្រូវធ្វើសកម្មភាពគឺឥឡូវនេះឯងបាទទៅទទួលទានវីតាមីន D ណាហើយចឹងសួរថាបានពីណាមកវីតាមីន D មិនខ្វះទេច្រើនណាស់នៅតាមផ្សារនៅកណូកោដកប៉ណ្ណិករណថា អឺវាយ៉ាងម៉េចកំឡុងយ៉ាងម៉េចខ្ញុំបាទណែនាំផលិតផលនេះបាទផលិតផលនេះ Spirulina Maca អានេះមានអាចម្រុះបងស្អីក៏មានដែរវីតាមីន D ឯងក៏មានដែរអាហ្នឹង D ក៏មានស្អីក៏មានដែរបាទមក complete ដែរបងបាទក្នុងហ្នឹងគឺមានអស់ហើយអត់អត់ចោតទេណាអញ្ចឹងខ្ញុំបាទនឹងធ្វើការណែនាំអញ្ចឹងវីតាមីន D ណាខាងក្រមជំនាញគេណែនាំឲ្យប្រើប្រាស់វីតាមីន D បាលាចូលបាណែនាំឲ្យមនុស្សពេញវ័យទទួលទានវីតាមីន D D3 ណា1000 IU មួយដងឬពីរដងក្នុងមួយថ្ងៃទទួលទានក្នុងកំឡុងពេលទទួលទានអាហារបាបន្ថែមពីនេះទៀតអ្នកអាចបង្កើនចំនួនវីតាមីន B តាមរយៈការទទួលទានត្រីហើយនិងអាហារដទៃដទៃដែលមានវីតាមីន D ណាសម្រាប់អ្នកខ្វះវីតាមីន D អាចពិគ្រោះជាមួយគ្រូពេទ្យឬក៏ជាមួយអ្នកជំនាញអាហារបំពេញរបស់អ្នកសម្រាប់ប្រើប្រាស់ ឲ្យបានត្រឹមត្រូវបាទអ្នកក្បាស់បាទប្រើប្រាស់ដូចខ្ញុំបានលើកឡើងអញ្ចឹងបើយើងអាចប្រើនៅអានៅផ្សារក៏បានណាវីតាមីន D ហ្នឹងណាប៉ុន្តែគ្រាន់តែថាមួយវាជាលក្ខណៈពគ្គដាលអសតមួយវាជាអាហារបំពេញហើយអាហារបំពេញវាល្អជាងណាអញ្ចឹងអ வை ដែលខាងខ្ញុំខ្ញុំបាទខ្ញុំណែនាំឲ្យប្រើប្រាស់ Spirolinumaica ព្រោះអាហ្នឹងផ្ទុកវីតាមីន D រួចជាស្រេចយល់ទេបាទកតាទី3 ទី3គឺថាសារជាតិសង្កស័យនេះអាសង្កស័យនេះខ្លាំងអាសារជាតិសង្កស័យរ៉ែអាហ្នឹងគឺគឺជាប្រភេទរ៉ែមួយដែលមនុស្សចាំបាច់ត្រូវការជាពិសេសអ្នកដែលមានជំងឺត្បៅឆាប់ឆាប់ជាអាហ្នឹងជួយឲ្យរបួសឆាប់ជាអញ្ចឹងរបួសលាកហ្នឹងអធិស័យរបួសលាកហ្នឹងវាទៅទៅជាមួយគ្នានឹងឯងតើលាកវារបួសតើរបួសវាលាកឯងហ្នឹងបាទអាហ្នឹងវាជាទូទៅវាកើតទៅជាមួយគ្នានឹងឯងណ៎អញ្ចឹងសង្កស័យគឺចាំបាច់ហ่ะ បាទសង្កស okay. okay. <TP token thanks> ីប okay ៉ <Happens ahead> <ps2> ាលៃចូនយេយថាសង្កសីគឺមានសារៈសំខាន់ក្នុងការធ្វើឲ្យមុខងារកោសិកាប្រព្រឹត្តទៅដោយរលូនជាផ្នែកមួយនៃប្រព័ន្ធការពារឃើញទេបាទនាងបានបន្ថែមថាការបង្កើនបដុំសង្កសីអាចទប់ស្កាត់ក្នុងការឆ្លងណានៅក្នុងការចម្លង virus បានឃើញទេនាងបានបន្ថែមនាងបានណែនាំណាឲ្យមនុស្សពេញវ័យទទួលទានសង្កសី40 g ឬក៏តិចនេះក្នុងមួយដងក្នុងមួយថ្ងៃ ប <coughs> ah ាទនិយាយពីសង្កសីក្នុងនេះមានកំភ ্লে អាហ្គាមីស៊ីនេះសូមបញ្ជាក់ជូនថាវាមានសង្កសីក្នុងដល់គេផលិតម៉ៅនេះគឺត្រូវជាមួយនឹងគោលការណ៍សុខភាពបងបាទក្រុមហ៊ុនដែលគេផលិតម៉ៅនេះគឺសង្កសីក៏មាននៅក្នុងហ្នឹងវីតាមីនសក៏មាននៅក្នុងហ្នឹងអានេះគឺជាផលិតផលល្អបំផុតហើយឆ្ងាញ់តនីជូនណាអ្នកទទួលទានហើយតមិនស្រួលហ្នឹងអូជក់មាត់ដោយយើងស្គាល់ក្របបាទនេះមិនមែនដោយស្គាល់ក្របខូចថ្មីទេណា អញ្ចឹងសង្កសីនេះគឺជាផលិតផលមួយដែលល្អផ្នែកខាងបាទផ្នែកខាងផ្សះរបោះអាហ្នឹងផ្សះរលាកអញ្ចឹងបើយើងនិយាយការផ្សះហ្នឹងគឺអាវីតាមីនសហ្នឹងក៏ខ្លាំងផ្នែកផ្សះអាសង្កសីក៏ផ្នែកខ្លាំងផ្នែកផ្សះចំណេញអាវីតាមីនឌីហ្នឹងវាជួយកោសិកាខ្លាំងហើយជាពិសេសវាពាក់ព័ន្ធនឹងផ្លូវដង្ហើមអញ្ចឹងគឺថាសម្រាប់នៅបច្ចុប្បន្ននេះគឺថាមនុស្សគួរប្រើប្រាស់ចាំបាច់បំផុតហើយ ចាំបាយប្រផុតតាមអវ័យដែលខ្ញុំបានស្វែងយល់ខ្ញុំថាបើមនុស្សយើងណាស់បាននៅសារជាតិបំពន់គ្រប់គ្រាន់គឺថាទាំងយើងកំពុងតែឈឺនឹងក៏ដោយក្រោយពីការឈឺនឹងក៏ដោយនេះគឺថាត្រូវទៅប្រោឲ្យបានដល់កម្រិតគឺថាឆាប់ជាណាព្រោះយើងបានជួយកម្លាំងផ្សះឲ្យរាងកាយនឹងខ្លាំងបើយើងបើយើងមិនជួយទេយើងទុកឲ្យរាងកាយនឹងផ្សះពីធម្មជាតិមិនបានណាតាមធម្មតាមនុស្សយើងរាងកាយវាផ្សះខ្លាំងបានអាស្រ័យទៅលើអាហារ អញ नहीं ្ច <decisive> ឹងអារល់ថ្ងៃដែរយើងមានកម្លាំងផ្សះហ្នឹងវាមកពីអាហារដែលយើងទទួលទានហ្នឹងតាបើមិនដូច្នោះវាអត់គ្រប់អញ្ចឹងធ្វើឲ្យប្រព័ន្ធរាងកាយនេះវាមានកម្លាំងផ្សះសមត្ថភាពផ្សះហ្នឹងគឺថាវាទៅតាមភាគរយនៃរាងកាយឧបមាថា100អញ្ចឹងអញ្ចឹងយើងត្រូវយើងមានតែ50%អញ្ចឹងផ្សះបានណាណារលាកម៉មៗអាហ្នឹងជាតែផ្សះទៅបើដល់ពេលរលាកខ្លាំងលែងទៅរួចបដោយណែឬក៏ទៅដែរបើណាវាត្រូវការពេល3 4 5ខែធម្មជាអញ្ចឹងទៅឃើញទេ អាយបើសិនតែយើងបានជួយឲ្យកម្លាំងផ្សះខ្លាំងយើងឆាប់ជាបំផុតណាឆាប់ជាបំផុតណាអញ្ចឹងហើយបានថានេះជារឿងមួយដែលគួរយល់ណាសារជាតិបំពេញតាមរយៈអាហារប៉ាឡាស៊ីโอបានណែនាំឲ្យមនុស្សពេញវ័យណាស្វែងរកបន្ថែមនៅសារជាតិបំពេញតាមរយៈអាហាររបស់គេអឺវាពិតជាបានជួយជំរុញបង្កើនប្រព័ន្ធការពីជាទូទៅផងដែរដូចនេះការទទួលទាន ណ៎តាមរយៈអាហារគឺជាវិធីដែលត្រូវធ្វើដោយចាំបាច់មានន័យថាយើងប្រឹងឲ្យធ្វើបាយអាហារណ៎ខំប្រឹងតទួលទៀនអាហារចឹងហើយបាននៅក្នុងការជាបាលក្រុមគ្រូពេទ្យចេះតែជំរុញឲ្យការតទួលទៀនអាហារហ្នឹងឲ្យបានច្រើនបើមិនយើងតទួលទៀនធ្វើម៉េចបើមនុស្សឈឺហ្នឹងណ៎មនុស្សជាហ្នឹងបើយើងនិយាយពីការតទួលទៀនมันគ្រប់ផងហើយចុះត្មមម្នាក់ឈឺមាន យើងបាត់បង់តាំងពីរសជាតិយើងបាត់បង់តាំងពីចំណង់ឃ្លានយើងបាត់បង់ស្អីស្អីទាំងអស់ហើយអញ្ចឹងតងងាយឯណាវាមិនងាយទេនៅដល់រឿងមិនងាយមិនងាយប៉ណ្ណិយើងប្រឹងណាមិនមែនថាអញ្ចឹងមិនមែនមិនប្រឹងទេយើងប្រឹងទៅទូទល់ទៀតឲ្យបានច្បាស់ប៉ុន្តែខ្ញុំចង់ពន្យល់ថាបើយើងមិនស្វែងរកនៅផលិតផលដើម្បីជំនួយយើងវាពិបាកយើងវាយឺតយ៉ាវក្នុងការជិះនេះអានឹងចង់បកជាជូនអញ្ចឹងណាបាទអញ្ចឹងនេះជា ជាជាអ្វីដែលខ្ញុំចង់លើកអំពីរឿងរ៉ាវនៃការដែលយើងត្រូវជួយគ្រូពេទ្យខាងក្នុងឲ្យមានកម្លាំងផ្សះខ្លាំងដើម្បីឲ្យឆាប់ជាហ្នឹងគឺទៀមទាសារជាតិបំពេញដែលក្នុងនោះមានវីតាមីន C មានវីតាមីន D ហើយនិងសังก៉ាសៃហើយនិងសារជាតិបំពេញជាច្រើនទៀតទាំងអស់នេះគឺថាក្រុមហ៊ុន BC មានកម្លាំងឲ្យណាអត់មានអីត្រូវជាកាពុលបារំនេះណាបាទឥឡូវចុះសុំបន្តបញ្ចប់ភាកថ្ងៃនេះ បញ្ហាស្មុកស្មាញក្រោយពីការជាសះស្បើយនៅអាជាសះស្បើយនៅមានស្មុកស្មាញទៀតជាពិសេសអាប្រព័ន្ធផ្លូវដង្ហើមអាជំងឺប្រព័ន្ធផ្លូវដង្ហើមហ្នឹងអត់ដកស្រួលទេណារលាកផ្លូវដង្ហើមធ្ងន់ងរហ្នឹងទៅជាឲ្យគឺនៅមានស្មុកស្មាញបានបានន័យថាម៉េចបានន័យថាវិជាអត់ដាច់ខ្ញុំលើកអ្នកជំងឺដែលដែលកន្លងមកឥឡូវលើកអ្នកជំងឺចំអ្នកជំងឺរបេងដែលខ្ញុំជួបហើយមិនថាក្មេងថាចាស់ទេព្រមអាយុជាង40ឆ្នាំ ដាក់ជាហើយជាហើយប៉ណ្ណមនុស្សក្នុងវាមើលកំហាកមើលអីវាមេរោគលបែងអស់ប៉ណ្ណមនុស្សនឹងយ៉ាងម៉េចមនុស្សក្នុងនៅសើសើនៅវល់វល់នៅនៅដូចបៃដូងនឹងដើមឫសស្រួលនិយាយទៅមុខសង្ឃាស្រីរៀងនឹងគឺថាអឺមានការលំបางហើយគាត់នៅតែបាយមិនបាននៅតែស្គមអញ្ចឹងហើយដឹងមិនទេខ្ញុំបានណែនាំឲ្យប្រើប្រាស់អូដល់ប្រើនិយាយទៅបាយបាន បាយបានហើយកំឡុងកំផែងសាច់ឈាម plu ថ្លាក្នុងរយៈពេលតា2ខែណាគាត់ប្រើអស់2ឈុតជាដោយគេបេះចោលអាហ្នឹងនិយាយពីតកតងទៅនឹងអ្នកដែលជាហើយណាបាទអញ្ចឹងហើយបានថាពេលខ្លះជំងឺរលាកនេះមិនមែនជារឿងធម្មតាឥឡូវយើងចូលទៅដល់ជំងឺសម័យថ្មីរបស់យើងអានេះក៏ធ្ងន់ដែរតាមអវ័យដែលខ្ញុំបានសិក្សាស្រាវជ្រាវអ្នកដែលជាហើយក៏នៅតែមានបញ្ហាអានេះជារឿងមួយដែលយើងត្រូវប្រុងប្រយ័ត្នអញ្ចឹងហើយបានខ្ញុំចង់លើកនៅប្រតិបត្តិ ណ៎ប៉ុន្តែខ្ញុំមិនចង់និយាយចំគោលដៅទេពីមកពេលខ្លះយើងដឹងហើយណាការនិយាយចំអានេះយើងនិយាយរឹកទូទៅប៉ុន្តែណ៎យើងគេត្រូវដឹងណាត្រូវដឹងថាបន្ទាប់ពីជាហើយមានរបៃការជើលណាស់ណាដែលបង្ហាញអំពីមនុស្សដែលជាហើយនៅតែមានបញ្ហាមិនទាន់ជាដាច់ណ៎ជំងឺមុនក៏ចឹងដែរអ្នកខ្លះរហូតដល់មួយឆ្នាំត្បងមកសុខភាពនឹង completely recovery ណ៎មួយឆ្នាំមក អ่าអមមុនមុនណាស់ដែរយើងមិនទាន់កើតទេមុនមុននោះអញ្ចឹងយើងស្ដាប់បន្តពីអ្នកជាសាសស្បើ UK ហើយក៏ដោយក៏មានរបាយការណ៍ពីប្រទេសជាច្រើននៅលើពិភពលោកបង្ហាញអំពីអាការៈរោគតែងតែកើតមានជាពិសេសដូចជារលាកណាបង្កឡើងដោយ virus ណាអាការៈរោគមានដូចជាបញ្ហាផ្លូវដង្ហើមបញ្ហាគូក្បាលបញ្ហាបេះដូងនិងមុខងារស្រីរៀងដើរខុសប្រក្រតីអូខេណា នឹងនឹងជាពិសេសមនុស្សអាយុអាយុចាស់ចាស់ហ្នឹងបតរប្រជាហើយបងមនុស្សយើងវានៅអញ្ចឹងអាបេះដូងនៅក៏មិនស្រួលណាអាផ្លូវដង្ហើមក៏ទៅតត់ថប់អាសុខភាពក៏ធ្លាក់ចុះអាគូក្បាលហ្នឹងក៏វាខ្សោយយូរទៅមនុស្សខ្លាដូចជាភਿੰញភាំងមិញមឹងណាអត់អត់ដូចដើមអត់អត់គេហៅថា active សកម្មភាពដូចដើមអត់ណាក៏មានណាអាហ្នឹងមកពីអីមកពីរលាកធ្ងន់ធ្ងរពេកមកពីរលាកធ្ងន់ធ្ងរពេកគេណា ហើយសុខថាចោះធ្វើម៉េចដើម្បីឲ្យឲ្យឲ្យជាទាំងស្រុងអានឹងតើស្វែងរោដោយឲ្យលើកឡើងមិនអញ្ចឹងអញ្ចឹងអាការប្រើប្រាស់ពពកផលិតផលដែលបានលើកឡើងមិនដឹងទោះបីស្ថិតនៅក្នុងកំពុងតែតែព្យាបាលជំងឺរលាកនឹងក៏ដោយទោះបីក្រោយពីការព្យាបាលជំងឺរលាកក៏ដោយក៏យើងត្រូវទៅប្រើជាដាច់ខាតដើម្បីឲ្យយើងនិយាយភាសាខ្មែរងាយស្ដាប់ថាឲ្យជាទាំងស្រុងបើមិនអញ្ចឹងវាមិនទាំងស្រុងណាវាមិនទាំងស្រុងអ្ហាបាទ អឺហើយមានដងស្រងស្មាត់ស្រួលណាស់អត់ស្រួលទេបាទស្រួលទេណាអញ្ចឹងហើយបងៗបងប្អូនគួរតែស្វែងយល់នៅអាបញ្ហាហ្នឹងឲ្យបានដដលណាណាគួរស្វែងយល់ព្រោះខ្ញុំបတ်ពិសោធន៍ច្រើនហើយណារឿងរាវជំងឺហ្នឹងបាទផ្ដោតជួយសមត្ថភាពសះរបស់រាងកាយណាដើម្បីដើម្បីជួយឲ្យសមត្ថភាពសះរាងកាយជាសះស្បាយទាំងស្រុងត្រូវតែផ្ដោតសារជាតិម្បងឲ្យបានគ្រប់គ្រាន់ត្រូវប្រើប្រាស់ផលិតផលធម្មជាតិដែលមានស្នាប់អាហ្នឹងពយល់ហើយណា ពួកយើងមានងាយទៅពឹងលើអាហារមិនកើតនេះផលិតផលដែលបងបងប្អូនបងគួរប្រើគួរប្រើនឹងគឺហ្នឹងឯងអញ្ចឹងអ្នកដែលជាហើយក៏ត្រូវប្រើអ្នកដែលកំពុងដោះស្រាយក៏ត្រូវប្រើណាហើយផ្នែកខាងសួតអីដែលដែលទទួលបានវិជ្ជបញ្ជាឲ្យមានប្រើឲ្យប្រើតាមធម្មតាអានឹងប្រើទៅអត់មានចេះប៉ះពាល់គ្នាទេអ្វីដែលយើងធ្វើនេះគឺដើម្បីជួយសមត្ថភាពរាងកាយឲ្យខ្លាំងទៅបណ្ដងឯង ពោះការជាពីជំងឺណាមួយវាពឹងទៅលើសមត្ថភាពរាងកាយនេះឯងជាដាច់ខាតតោះណាត្រូវចាំណាពឹងទៅលើសមត្ថភាពរាងកាយជាដាច់ខាតបើសិនសមត្ថភាពរាងកាយធ្លាក់ហើយណាគឺថាมันងាយទេអាចគ្រោះថ្នាក់រហូតដល់ជីវិតទៅការអាចថាបានគេទេអញ្ចឹងគឺបដោតណាអញ្ចឹងគួរប្រៅដូចជាផលិតផលណាស់ខ្លះនេះបាទខ្ញុំបាទលើកឡើងមួយមួយណា Spirulina Maca អានេះវាមេផលិតផលហើយណា អានឹងមេផលិតផលហើយចាំបាច់តែត្រូវប្រើហ្នឹងអ្នកដែលរលាកក៏ដោយត្បៅក៏ដោយក៏ដោយចាំបាច់ត្រូវប្រើដើម្បីឲ្យខ្លាំងអុកស៊ីហ្សែនជំងឺរលាកផ្លូវដង្ហើមអុកស៊ីហ្សែនចាំបាច់ណាស់ចាំបាច់បំផុតហើយអុកស៊ីហ្សែនណាជំងឺរលាកផ្លូវដង្ហើមមានរលាកសួតមានបដាសាយធំឯជាដើមលាក់ហើយជំងឺបច្ចុប្បន្នអីគេឲ្យយើងដឹងហ្នឹងអាហ្នឹងដឹងដល់គ្នាហើយបាទហើយឲ្យវិដើម្បីចាំបាច់ត្រូវប្រើហ្នឹងគឺនេះ អ្នកវីតាមីន C នេះដែលបានលើកឡើងមិញហ្នឹងអាហ្នឹងត្រូវប្រយ័ត្នខ្លាំងបំផុតបើអ្នកណារលាកខ្លាំងចាំបាច់ហើយយើងអាចនឹងផ្សំដោយដោយបៀមដោយស្ករក្រอบចឹងអាចប្រើអាបៀមនេះផងអាវ័យ luk ខាងក្នុងនេះផងអានេះលេបទៅផ្សះខាងក្នុងអានេះបៀមដើម្បីទៅជួយគ្នាហ្នឹងដើម្បីឆាប់ជាបាទហើយទឹក ক্লো រ៉ូហ្វីលអីទៀតទៅបាទទឹក ক্লো រ៉ូហ្វីលក៏វាជួយឲ្យតិច្ែកក្នុងអាហ្នឹងក៏ផ្សះដែរអាទឹក ক্লো រ៉ូហ្វីលហ្នឹង ជួយតម្រង oh, ់នោមជួយលាងឈាមលាងចិត្តពុលអីទាំងអស់និយាយទៅមកកំ ple ហ្នឹងហើយយើងប្រើប្រាស់ពពួកទឹកដោះគោដំបងនេះដើម្បីស្ទួយរាងកាយលើកស្ទួយរាងកាយហ្នឹងគឺថាអានេះគេហៅថាលើកស្ទួយប្រព័ន្ធការពារណាប្រព័ន្ធការពារអាហ្នឹងក៏អញ្ចឹងដែរពួកអស់ហ្នឹងក៏ដូចគ្នាដែរណាគុំគ្នាទៅឆាប់ជីណាអញ្ចឹងបាទខ្ញុំបាទសូមបញ្ជាក់ជូនបងណឹងណាបងបងប្អូនដែរមានជំងឺរលាករំរាយទូទៅមិនថារលាកណារលាកណាទេដែលខ្ញុំលើកឡើងនេះគឺថា រ <mí> លាកទ nah ូទៅត okay. oh, hey ែបើសិនរលាកនោះវាពាក់ព័ន្ធនឹងផ្លូវដង្ហើមគំ plex oxygen ណាគំ plex ហើយនេះផលិតផលល្អល្អពីក្រុមមកនេះ BC ណាបាទអញ្ចឹងដោយសារតែពេលវាលានឹងក៏វាចូលដល់ច្រើនដែរហើយខ្ញុំបាទក៏សូមគោរពថ្លែងអំណរគុណដល់បងបងបងអ៊ំប្រិមិត្តទាំងអស់ដែលបានទស្សនាហើយគំ plex ជួយចែកចាយព័ត៌មានតតគ្នាផងបាទដើម្បីឲ្យគាត់បានដឹងបានឮបានចេះបានយល់ផងពីព្រោះ ការជួយគ្នាជារឿងសំខាន់ណាស់អ្នកខ្លះគាត់អត់យល់ទេគាត់មិនបានសិក្សារៀនសូត្រដល់អ៊ីចឹងទៅគាត់ជាស្វ aign ហើយស្វ aign រោគគ្រុបកលែងហើយរោវិជិតខុសចិត្តខុយរហូតដល់បងខាតលុយដូចអ្នកទេមកពីពីថ្ងៃមិញនេះនៅតែមើលដល់ណាដល់ណីនិយាយពីអោះបាទអោះអូយគ្នាវាអោះលុយសម្បើមណាស់ខ្លះគេថាដៃស្បូនចេះខ្លះគេថាចុះទៅមើលអីសបបែបយ៉ាង ហើយដល់រៀបរាប់មកដឹងម៉េចហីឈឺចកេះមកជំហៀងនិយាយពីឈឺចកេះកាហៃខាងមុខខាងក្រោយហើយដល់ខ្ញុំសួរព័ត៌មានទៅយ៉ាងម៉េចខ្លះនិយាយពីនោមដូចទឹកតែក៏ហោមហើយក្លិនអក្រក់ក៏និយាយប៉ឹងមកដឹងបាត់ទៅហើយណែជំងឺហ្នឹងត្រូវដោះស្រាយរបៀបវិញវាពះពាន់ផ្លូវទៅហៅតម្រង់នោមហ្នឹងឯងហើយជំងឺវាមានរឿងច្រើនទៀតផ្នែកស្ត្រីក៏មានខ្លះទៅហើយអាបញ្ហាតម្រង់នោមជាពិសេសកបោកក ណ៎ដល់ឋណៈអឺក្លិននោមឆ្អេះហើយទឹកនោមហ្នឹងនិយាយពីបរិហេតុនឹងទឹកតែហើយហើយអញ្ចឹងទៅមិនហីមើលមើលអីទៅដោះស្រ័យអីចេញទៅលេបអីចេញណ៎អាហ្នឹងតើពួកអស់ហ្នឹងມັນបានមិនទៅរួចឯងបើមិនអញ្ចឹងទៅមិនរួចទេនៅទៅអស់លុយអញ្ចឹងឃើញទេបាទអញ្ចឹងហើយខ្ញុំនឹកឃើញថាវាស្តាយណាស់ឯគ ਨੇ វអត់លុយផងឯដល់ដើររកគ្រប់កន្លែង អីទៅបានគេប្រាប់ថាណេះឲ្យវាយ ABC ហ្នឹងទៅណោះ ABC ពលិសុខភាពទៅបានអ្នកដតីប្រាប់ថាមើលអាហ្នឹងទៅដឹងហើយនេះគេជាមកកណូកក៏ដឹកហ្នឹងអ្នកប្រាប់ក៏សង្កត់ធ្ងន់ទៀតគ្នាណូអໍក៏កិបកកប់ទេមកហើយនៅតែបច្ចាក់ខ្លាចចេះខ្លាចចូលវាច្រានរឿងហើយខ្ញុំប្រាប់ទៅវិញថាសំណាងហើយមហាសំណាងហើយបាទបើគំអីហ្នឹងឲ្យបុំមិនទាន់ប្រើទេណាបើណានិយាយប្រាប់ថាមហាសំណាងឥឡូវក៏ពងភាកសាយមួយប្តីរលុយរកា បាទអញ្ចឹងហើយអូអូម៉ាកាណូក៏ដឹកណាជំងឺចឹងចឹងតើរោផលិតផលចឹងទៅរួចណាបាទអញ្ចឹងកុំអោយម៉ោងវាច្រើនពេកខ្ញុំបាទសអក្រុមថ្លៃអរគុណប៉ុណ្ណឹងហើយកុំភ្លេចសម្ដងពជួយシェアតតគ្នាបាទអរគុណច្រើនចំពោះការទស្សនានឹងតាមដានបាទជួបគ្នានៅប្រតិបត្តិក្រោយក្រោយទៀតបាទ